សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានវីដេអូមកចង់ចែករំលែកដើម្បីទទួលបានចំណេះដឹងសូមធ្វើការទស្សនាទាំងអស់គ្នាបាទសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការបង្ហាញអំពីរបៀប activate Microsoft Office បាទអញ្ចឹងសម្រាប់កុំព្យូទ័ររបស់ខ្ញុំសម្រាប់កម្មវិធី Word និង Excel វាតម្រូវឲ្យយើងធ្វើការ activate Microsoft អញ្ចឹងបើសិនជាករណីយើងអត់ activate ទេដល់នៅពេលដែលយើងបើក file Word ឬក៏ Excel អញ្ចឹងយើងអាចធ្វើការងារបានទេបាទអញ្ចឹងបងប្អូនឬក៏មិត្តភក្តិទាំងអស់គ្នាបើសិនជាមានបញ្ហាកុំព្យូទ័រតម្រូវឲ្យធ្វើការ activate Microsoft Office ឬក៏ Excel អាចធ្វើការទស្សនាតាមរយៈវីដេអូរបស់ខ្ញុំមួយនេះបាទអញ្ចឹងជាចុងក្រោយនៃវីដេអូខ្ញុំបាទសូមអរគុណបងប្អូននិងមិត្តភក្តិទាំងអស់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមដល់ចប់មួយវិញទៀតបើសិនជាពេញចិត្តនឹងការចែករំលែករបស់ខ្ញុំមួយនេះកុំភ្លេចជួយធ្វើការចុច Like ឬក៏ Comment នៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបាទជាចុងក្រោយនៃវីដេអូខ្ញុំបាទសូមអរគុណដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមដល់ចប់អរគុណច្រើនជម្រាបលាបាយបាយ